េសកជនពិសេសអាមេរិកជំរុញឲ្យកម្ពុជាកុំធ្វើសម្បទានដល់របបយោធាភូមាអ្នកជំនាញថាការរឹតបន្តឹងសេរីភាពសារព័ត៌មានប៉ះពាល់ដល់សេចក្តីរាយការណ៍ពីវិបត្តិជំងឺ Covid-19 អ្នកខ្លំមើលសង្គមថាលោកហ៊ុនសែនដាក់សម្ពាធឲ្យមន្ត្រីក្នុងបកគ្រប់គ្រងបេក្ខភាពកូនប្រុសលោកលោកសំរងស៊ីបញ្ជាក់ជាថ្មីថាសម្ព័ន្ធភាពរវាងលោកនិងលោកកឹមសុខានៅតែរឹងមាំរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានទាំងនេះពុស្ដាចាលោកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់សហរដ្ឋអាមេរិកជំរុញឲ្យរដ្ឋាភិបាលកម្ពុជាកុំធ្វើសម្បទានណាមួយដល់របបផ្ដាច់ការយោធាមីយ៉ាន់ម៉ាឬភូមានៅពេលកម្ពុជាធ្វើជាប្រធានបដូវវេនអាស៊ាននៅឆ្នាំក្រោយការលើកឡើងរបស់ទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Derek Chalet ធ្វើឡើងក្រោយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថ្មីៗនេះថាកម្ពុជាគួរតែអញ្ជើញថ្នាក់ដឹកនាំនៃរបបយោធាមីយ៉ាន់ម៉ាមកចូលរួមកិច្ចប្រជុំកំពូលអាស៊ាននៅឆ្នាំក្រោយបន្ទាប់ពីបានបដិសេធមិនឲ្យចូលរួមក្នុងកិច្ចប្រជុំកំពូលកាលពីខែតុលាឆ្នាំ2021កន្លងទៅនេះជាប្រទេសប្រ៊ុយណេដែលជាប្រធានបដូវវេនអាស៊ាននៅដើមឆ្នាំ2021នេះលើកឡើងហេតុផលថារបបដឹកនាំយោធាភូមាមិនបានអនុញ្ញាតតាមកិច្ចព្រមមិនបានអនុវត្តតាមកិច្ចព្រមព្រៀងសន្តិភាពនិងសហប្រតិបត្តិការជាមួយអាស៊ានហើយមិនអនុញ្ញាតឲ្យបេសកជនពិសេសអាស៊ានបានជួបពិភាក្សាជាមួយអ្នកស្រីអងសានស៊ូជីដែលត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំកាលពីថ្ងៃទី6ខែធ្នូដើមសប្តាហ៍នេះលោក Derek Chalet បញ្ជាក់ចំហថាសហរដ្ឋអាមេរិកមិនប្រឆាំងចំពោះការចូលរួមរបស់ភូមាក្នុងអាស៊ាននោះទេក៏ប៉ុន្តែការចូលរួមនេះត្រូវតែអនុវត្តតាមគោលដៅដែលបានព្រមព្រៀងពីមុនហើយរដ្ឋាភិបាលកម្ពុជាដែលធ្វើជាប្រធានបដូវវេនអាស៊ាននៅឆ្នាំក្រោយត្រូវតែជំរុញឲ្យរបបដឹកនាំផ្ដាច់ការភូមាអនុវត្តទៅតាមកិច្ចព្រមព្រៀងសន្តិភាពរបស់អាស៊ានកន្លងមកលោក Derek Chalet ធ្លាប់ជំរុញឲ្យសមាជិកអាស៊ានបន្តដាក់សម្ពាធទៅលើរបបយោធាភូមាឲ្យអនុវត្តគោលការណ៍រួម5ចំណុចរបស់អាស៊ានគឺបញ្ឈប់ជាបន្ទាន់នៅអំពើហិង្សានៅប្រទេសភូមាភាគីទាំងអស់ត្រូវអត់ធ្មត់ឲ្យបានខ្ពស់បំផុតការសន្ទនាក្នុងនៃស្ថាបនាក្នុងចំណោមភាគីពាក់ព័ន្ធត្រូវរកដំណោះស្រាយដោយសន្តិវិធីដើម្បីផលប្រយោជន៍របស់ពលរដ្ឋលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរងការរិះគន់ជាខ្លាំងពីក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិនិងរដ្ឋាភិបាលនៃប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យចំពោះការដឹកនាំរបស់លោកដែលបានរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសផងដែរមេដឹកនាំរដ្ឋប្រហារយោធាលោកមីនអងឡាំងបានជួបបញ្ហាជាច្រើនក្នុងប្រទេសបន្ទាប់ពីបានដឹកនាំធ្វើរដ្ឋប្រហារទម្លាក់អ្នកស្រីអងសានស៊ូជីចេញពីតំណែងកាលពីខែកុម្ភៈឆ្នាំ2021ដែលបណ្ដាលឲ្យមានការងើបតវ៉ាជាបន្តបន្ទាប់រហូតដល់កងកម្លាំងប្រដាប់អាវុធបានបាញ់និងដុតសម្លាប់ប្រជាពលរដ្ឋភូមាប្រមាណជាង 1,200 នាក់រួមទាំងចាប់ដាក់គុកជាង 7,500 នាក់ផងដែរចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីជាទីមេត្រីចាត់តតងទៅនឹងមន្ត្រីការបរទេសសហរដ្ឋអាមេរិកមកទស្សនកិច្ចនៅកម្ពុជាវិញទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Derek Chalet បានជួបជាមួយអ្នកធ្វើការងារផ្នែកសិទ្ធិមនុស្សប្រជាធិបតេយ្យអ្នកការពារសិទ្ធិការងារនិងអ្នកសារព័ត៌មានឯករាជ្យជាដើមដើម្បីចង់ដឹងអំពីទស្សនៈនិងបញ្ហាប្រឈមនៃការអនុវត្តសិទ្ធិនិងការងាររបស់ពួកគេចាស់ជំនុំនេះគឺធ្វើឡើងនៅថ្ងៃទី10ខែធ្នូនៅឯស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាចាប់ពីរដ្ឋធានី Washington លោកសេចបណ្ឌិតរាយការណ៍ព័ត៌មាននេះទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Derek Chalet លើកឡើងថាលោកមានកិត្តិយសដែលបានជួបសមាជិកអង្គការសង្គមស៊ីវិលកម្ពុជាដើម្បីស្ដាប់ទស្សនៈរបស់ពួកគេអំពីសិទ្ធិមនុស្សបញ្ហាបរិស្ថានលក្ខខណ្ឌការងារនិងសេរីភាពសារព័ត៌មានជាដើមលោកបញ្ជាក់ថាការលើកកម្ពស់ការគោរពសិទ្ធិមនុស្សគឺជាស្នូលនៃគោលការណ៍នយោបាយការបរទេសសហរដ្ឋអាមេរិកនៅក្នុងប្រទេសកម្ពុជានិងនៅជុំវិញពិភពលោកប្រធានសហជីពទ្រទ្រង់សិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Nagawel កញ្ញាឈឹមស៊ីធដែលត្រូវបានស្ថានទូតសហរដ្ឋអាមេរិកអញ្ជើញឲ្យចូលរួមនៅក្នុងជំនួបនោះបានប្រាប់វិទ្យុអសីស្រីថាមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសសហរដ្ឋអាមេរិក
និងអាយអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាបានសួរកញ្ញាតាក់ទងនឹងការអនុវត្តសេរីភាពសហជីពនិងបញ្ហាចំនួនការងារនៅក្នុងក្រុមហ៊ុន Nagavel ដែលឈានដល់ការរំលាយចោលក្រុមតំណាងសហជីពនិងការបញ្ឈប់បុគ្គលិកជាង 1,300 នាក់កញ្ញាបន្តថាមន្ត្រីសហរដ្ឋអាមេរិកឆ្លើយតបមកវិញថាពួកគេមានការព្រួយបារម្ភអំពីបញ្ហានេះនិងសន្យាថានឹងតាមដានដោយយកចិត្តទុកដាក់លើករណីនេះជំរាបជូនលោកពីដំណើរការវិវត្តចុងក្រោយពីស្ថានភាពរបស់វិវាទការងាររបស់យើងនឹងគឺយើងមានការខកចិត្តខ្លាំងណាស់ដែលមកទល់នឹងពេលនេះបើទោះជារយៈពេលរាប់ខែហើយដែលកម្មកូនយើងជិតព្យាយាមរកដំណោះស្រាយដោយសន្តិវិធីប៉ុន្តែមិនទទួលបានដំណោះស្រាយឡើយកញ្ញាឈឹមស៊ីធឲ្យដឹងទៀតថាក្នុងជំនួបបិទទ្វារនោះទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកក៏បានសួរនាំមន្ត្រីសិទ្ធិមនុស្សអ្នកធ្វើការងារផ្នែកប្រជាធិបតេយ្យនិងអ្នកសារព័ត៌មានជាដើមជុំវិញករណីនេះវិទ្យុអាស៊ីសេរីបានព្យាយាមសុំការអធិប្បាយពីអ្នកដែលបានចូលរួមផ្សេងទៀតក៏ប៉ុន្តែអ្នកខ្លះទូរស័ព្ទចូលគ្មានអ្នកទទួលនិងអ្នកខ្លះទៀតសុំមិនធ្វើអធិប្បាយប៉ុន្តែលោក Derek Chollet បានឲ្យដឹងតាមបណ្ដាញសង្គម Twitter ថាក្នុងជំនួបជាមួយនឹងក្រុមអ្នកសារព័ត៌មានពួកគេបានសាកសួរលោកអំពីវិបត្តិនៅក្នុងប្រទេសភូមាហើយនឹងទូនាទីអ្វីខ្លះដែលអាស៊ានអាចធ្វើបានដើម្បីដោះស្រាយរឿងនេះចំពោះជំនួបជាមួយក្រុមអ្នកសារព័ត៌មាននេះដែរលោកគូបញ្ជាក់ថាសារព័ត៌មានសេរីនិងឯករាជ្យដើរទូនាទីសំខាន់សម្រាប់ជោគជ័យនៃលទ្ធិប្រជាធិបតេយ្យដែលរីកចម្រើនក្រៅពីជំនួបជាមួយនឹងសមាជិកសង្គមស៊ីវិលអ្នកធ្វើការងារផ្នែកសិទ្ធិមនុស្សនិងអ្នកសារព័ត៌មានហើយនោះលោក Derek Chollet ក៏បានជួបជាមួយនឹងក្រុមយុវជនកម្ពុជាដែរលោកថ្លែងថាលោកពិតជាចាប់អារម្មណ៍យ៉ាងខ្លាំងនៅពេលដែលជជែកជាមួយនឹងក្រុមយុវជនខ្មែរដ៏មានសក្តានុពលលើបញ្ហាធំធំមួយចំនួនរួមមានការស្ដារស្ថានភាពក្រោយជំងឺ COVID-19 ការប្រែប្រួលអាកាសធាតុវិបត្តិនៅប្រទេសភូមានិងបញ្ហាបរិស្ថានជាដើមជាងនេះទៅទៀតលោក Derek Chollet បានធ្វើដំណើរកំសាន្តតាមដងទន្លេមេគង្គជាមួយនឹងមន្ត្រីស្ថានទូតអាមេរិកនិងក្រុមអ្នកជំនាញដែលយកចិត្តទុកដាក់ខ្លាំងលើបញ្ហាបរិស្ថាននិងធនធានទឹកនៅកម្ពុជាមន្ត្រីជាន់ខ្ពស់សហរដ្ឋអាមេរិករូបនេះមានប្រសាសន៍ថាសហរដ្ឋអាមេរិកគឺជាដៃគូជាប់លាប់នៅក្នុងតំបន់ដែលបានផ្ដល់ការគាំទ្រដល់ការគ្រប់គ្រងធនធានធម្មជាតិនិងទឹកការបំពេញទស្សនកិច្ចរបស់ទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកនាពេលនេះស្របពេលដែលប្រទេសមហាអំណាចមួយចំនួនបានដាក់ទណ្ឌកម្មជាបន្តបន្ទាប់លើរដ្ឋាភិបាលកម្ពុជានិងមន្ត្រីយោធាជាន់ខ្ពស់កម្ពុជាហើយនៅពេលចុងក្រោយអាមេរិកបានដាក់ទណ្ឌកម្មបន្ថែមថ្មីមួយទៀតគឺការដាក់ទណ្ឌកម្មរដ្ឋបិទអាវុធនិងសម្ភារៈយោធាមកឲ្យកម្ពុជាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសានករណាយល់ថាដើម្បីបន្ធូរបន្ថយសម្ពាធទាំងនេះរដ្ឋាភិបាលកម្ពុជាគួរពិចារណាឡើងវិញដោយទទួលយកនៅអនុសាសន៍ដែលសហរដ្ឋអាមេរិកធ្លាប់លើកឡើងនាពេលកន្លងមកភាពតានតឹងនឹងចេះតែបន្តកើតមានឡើងទៀតទេវាធ្វើឲ្យប៉ះពាល់មកដល់ប្រទេសយើងក៏ដូចជាថ្នាក់ដឹកនាំប្រទេសអីជាដើមហើយយើងអត់ចង់ឃើញរូបភាពបែបនេះចេះតែកើតឡើងទេយើងចង់ឲ្យបន្ធូរបន្ថយស្ថានភាពតានតឹងនឹងឡើងដោយប្រកាន់នៅជំហរឯករាជ្យភាពនិងភាតរភាពរវាងនៃបណ្ដាប្រទេសលោកសេរីក៏ដូចជាប្រទេសផ្សេងៗទៀតចឹងដែរបាទជុំវិញរឿងនេះវិទ្យុអាស៊ីសេរីនៅពុំទាន់អាចសុំការអធិប្បាយពីអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងនិងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានទេនៅថ្ងៃទី11ខែធ្នូដោយទូរស័ព្ទចូលតែគ្មានអ្នកទទួលទោះយ៉ាងណាសមាជិកនិងជាអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអននិយាយថាអ្នកដែលរីកគុណថាប្រទេសកម្ពុជាមានការរំលោភសិទ្ធិមនុស្សជាមតិភេតិចលោកនៅតែហាងថាកម្ពុជាអនុវត្តនិងគោរពបានពេញលេញនៅការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យស្ថានភាពទូទៅនៃពិភពលោកយើងឃើញមានប្រទេសតែមួយពីរទេដែលថាកម្ពុជាមានការថយចុះនៅបញ្ហាសិទ្ធិមនុស្សនិងសេដ្ឋកិច្ចយើងពិនិត្យមើលក្របខ័ណ្ឌទូទាំងប្រទេសកម្ពុជាដែលមានប្រជាជនជាង16លាននាក់យើងឃើញមានមនុស្សប្រក្រមតូចចំនួន100នាក់ទេតែថាកម្ពុជាមានការថយចុះសិទ្ធិមនុស្សនិងសេដ្ឋកិច្ចមួយរយៈពេលចុងក្រោយនេះមន្ត្រីជាន់ខ្ពស់ការបរទេសសហរដ្ឋអាមេរិកបានមកបំពេញទស្សនកិច្ចនៅកម្ពុជាជាញឹកញាប់ខណៈដែលរដ្ឋាភិបាលបន្តធ្វើទុកបុកម្នេញលើសកម្មជននយោបាយសិទ្ធិមនុស្សបរិស្ថាននិងបំបិទសេរីភាពសារព័ត៌មានឯករាជ្យជាដើមកាលពីខែមិថុនា
អនុរដ្ឋមន្ត្រីការបរទេសអាមេរិកអ្នកស្រី Wendy Sherman បានមកបំពេញទស្សនកិច្ចនៅកម្ពុជានិងបានលើកបញ្ហាសំខាន់សំខាន់ចំនួន3គឺបញ្ហាធ្លាក់ចុះប្រជាធិបតេយ្យបញ្ហាសិទ្ធិមនុស្សនិងបញ្ហាកម្ពុជាឲ្យចិនអភិវឌ្ឍកំពុងផែកងទ័ពជើងទឹករៀមនិងបញ្ហាបំណុលកម្ពុជាជំពាក់អាមេរិកកាលពីសម័យសង្គ្រាមបញ្ហាសំខាន់មួយទៀតនោះគឺពាក់ព័ន្ធនឹងកិច្ចសហប្រតិបត្តិការទ្វេភាគីនិងក្នុងតំបន់ក្នុងពេលកម្ពុជាក្លាយជាប្រធានអាស៊ាននៅឆ្នាំ2022ខាងមុខខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាជាទីមេត្រីចាតកតងទៅនឹងសេចក្តីរាយការណ៍របស់លោកសេកបណ្ឌិតនេះដែរចានៅពេលនេះខ្ញុំមានសម្ភាសបន្ថែមមួយជាមួយប្រធានសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Casino Nagavel គឺកញ្ញាឈឹមស៊ីធចាហើយការសម្ភាសនេះគឺនាងខ្ញុំបានសម្ភាសនៅមុនការផ្សាយនេះបន្តិចចាសូមអញ្ជើញលោកនាងស្ដាប់កិច្ចសម្ភាសរបស់នាងខ្ញុំនេះដូចតទៅចាចាជំរាបសួរកញ្ញាឈឹមស៊ីធចាចាជំរាបសួរបងចាតកតងទៅនឹងវិស័យសិទ្ធិការងារនឹងតើកញ្ញាឈឹមស៊ីធច្បាច់យកបញ្ហាសំខាន់សំខាន់អ្វីខ្លះយកទៅជម្រាបជូនទីប្រឹក្សាក្រសួងការបរទេសអាមេរិកដែលបានជួបពិភាក្សាជាមួយក្រុមអង្គការសង្គមស៊ីវិលនៅពេលនេះនឹងចាចាមែនតើលោកទីប្រឹក្សាគាត់បានដឹងរឿងពីបញ្ហាពាក់ព័ន្ធជាមួយនឹងវិវាទការងារនៅនាការនឹងប្រហែលជាដោយសារក្រុមការងារគាត់នៅស្រុកខ្មែរបានធ្វើបច្ចុប្បន្នភាពឲ្យគាត់បាននេះអញ្ចឹងហើយអញ្ចឹងសម្រាប់នាងខ្ញុំផ្ទាល់សំណួររបស់គាត់គឺ direct គឺសួរផ្ទាល់មកវិវាទការងារនៅក្រុមហ៊ុន Nagavel នឹងតែម្ដងអញ្ចឹងខ្ញុំក៏បានជម្រាបគាត់អំពីវិវាទនៅក្រុមហ៊ុន Nagavel ដែលពាក់ព័ន្ធជាមួយនឹងការរំលោភសេរីភាពសហជីពហើយនឹងការរំលោភសិទ្ធិក្នុងការមានតំណែងរបស់ខ្លួនឯងនៅកន្លែងធ្វើការរបស់កម្មករយោជិករាប់ពាន់អ្នកនឹងក៏បានលើកឡើងអំពីក្តីបារម្ភខ្ញុំបានលើកឡើងអំពីក្តីបារម្ភពីចេតនានៅក្នុងការរំលាយសហជីពពីនយោជករបស់ក្រុមហ៊ុន Nagavel ហើយក៏លើកឡើងអំពីក្តីបារម្ភពីចាប់ COVID ពីព្រោះថាសេរីភាពសហជីពហើយនឹងការរំលាយសហជីពនេះគឺមិនមែនតែមាននៅក្នុងក្រុមហ៊ុន Nagavel ប៉ុន្តែយើងចាប់អារម្មណ៍មើលឃើញថានៅក្នុងវិបត្តិ COVID-19 នេះនយោជកភាគច្រើនគឺបានយកលេស COVID-19 នេះដើម្បីកាត់បុគ្គលិកហើយការកាត់បុគ្គលិកនឹងគឺជ្រើសរើសយកតែសកម្មជនដាក់ដឹកនាំនិងសមាជិកសហជីពទេខ្ញុំបានបង្ហាញការបារម្ភពីសេរីភាពរបស់សហជីពនៅពេលអនាគតនិងបញ្ហារបស់កម្មករនយោជកពាក់ព័ន្ធជាមួយនឹងប្រាក់ឈ្នួលសុខភាពសុខុមាលភាពការបៀតបៀនការអំពើហិង្សាអីផ្សេងៗការកេងប្រវ័ញ្ចកម្លាំងពលកម្មអីផ្សេងៗក្រោយកូវីដនៅពេលដែលពួកគាត់លែងមានវត្តមានសហជីពពួកគាត់នៅកន្លែងធ្វើការហើយខ្ញុំក៏បានលើកឡើងអំពីបរាជ័យរបស់ក្រសួងការងារជាពិសេសពាក់ព័ន្ធជាមួយនឹងការការពារសេរីភាពសហជីពហើយនឹងការការពារអ្នកដែលមានច្បាប់ការពារពិសេសដូចជាថ្នាក់ដឹកនាំសហជីពកម្មជនសហជីពនិងសមាជិកសហជីពនឹងដែលរដ្ឋាភិបាលយើងអត់បានការពារសិទ្ធិរបស់ពួកគាត់ទេហើយបដោយឲ្យនយោជករំលោភបំពានតាមចិត្តចាអញ្ចឹងនៅពេលដែលកញ្ញាឈឹមស៊ីធលើកឡើងអំពីស្ថានភាពសិទ្ធិការងារអីក្រៅពីរឿងដែលគាត់ដឹងដោយផ្ទាល់តកតូនរឿងស្ថានភាពបញ្ឈប់កម្មករភាពចម្រូងចម្រាសនៅក្រុមហ៊ុន Casino Nagavel ហ្នឹងគឺលើកដែរអំពីបញ្ហាស្ថានភាពសិទ្ធិការងារការរំលោភសិទ្ធិនៅក្នុងពេលបំពេញការងារការបញ្ឈប់កម្មករសហជីពអីផ្សេងផ្សេងចឹងដែរតើគាត់មានការឆ្លើយតបយ៉ាងម៉េចទៅវិញទៅនៅពេលដែលបានឮការលើកឡើងរបស់ស៊ីធនៅពេលនេះចាចាមែនតើទៅពួកគាត់ជាចតុដាក់មែនតើជាពិសេសករណីរំលោភសិទ្ធិការងារនៅក្នុងក្រុមហ៊ុន Nagavel ហើយជារួមលោកបង្ហាញពីការព្រួយបារម្ភចំពោះការធ្វើទុកបុកម្នេញមិនថាសកម្មជនពាក់ព័ន្ធសកម្មជនសហជីពសកម្មជនបដិថានឬដូចជាសកម្មជនសិទ្ធិមនុស្សផ្សេងៗទៀតហើយមានការក្រាបគ្រប់រូបភាពហើយគ្រប់ផ្នែកយើងចង់និយាយថាមានការបង្ក្រាបទៅលើសកម្មជនគ្រប់ផ្នែកមិនថាសកម្មជនសហជីពបរិស្ថានឬសិទ្ធិមនុស្សនឹងអញ្ចឹងគាត់មានការបារម្ភមែនទែនហើយក៏គាត់ចង់ដឹងអំពីថាតើមូលហេតុអីបានជាមានការបង្ក្រាបធ្ងន់ធ្ងរទៅលើលំហសេរីភាពនៅក្នុងប្រទេសជាតិកម្ពុជាយើងជាពិសេសថ្មីថ្មីបន្ទាប់ពីរំលាយគណៈបក្សសង្គ្រោះជាតិអីទាំងអស់ហ្នឹងណាអញ្ចឹងគ្រប់ផ្នែកទាំងអ្នកសាព័ត៌មានគាត់លើកឡើងពីបញ្ហានឹងការយកឃើញរបស់គាត់រៀងខ្លួនទៅហើយខ្ញុំមកពីខាងវិស័យការងារនោះក៏ខ្ញុំលើកឡើងពីមូលហេតុក៏ដូចជាការយកឃើញរៀងខ្លួន
មនុស្សខាងបរិស្ថានអញ្ចឹងទៅចា៎ចា៎ក្រៅពីការលើកឡើងស្ដាប់កញ្ញាឈឹមស៊ីធរឲ្យគាត់មានការព្រួយបារម្ភនឹងតើគាត់បានសន្យាថានឹងលើកយកបញ្ហានេះទៅជជែកជាមួយមន្ត្រីរដ្ឋាភិបាលឬក៏ធ្វើយ៉ាងម៉េចឲ្យមានដំណោះស្រាយដែរទេឬក៏មានការឆ្លើយតបឲ្យបែបណាដែរចា៎ជាលទ្ធផលចាមិនទៅទៅគាត់បានសួរអំពីថាតើយើងតំណាងផ្នែកនីមួយនីមួយដែលលើកឡើងពីបញ្ហាហ្នឹងមានសំណងពរអីទៅគាត់អត់ទៅរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកឬអត់ចឹងហើយចឹងខ្ញុំបានលើកឡើងពីបញ្ហាពាក់ព័ន្ធនឹងសិទ្ធិការងារការអនុវត្តសិទ្ធិការងារលំហសេរីភាពសិទ្ធិការងារទាំងអស់ហ្នឹងហើយនឹងជាពិសេសហ្នឹងគឺស្នើសុំឲ្យរដ្ឋាភិបាលឲ្យគាត់ដែលជាតំណាងចំពោះរបស់សហរដ្ឋអាមេរិកនឹងគឺគាត់ត្រូវកាន់ទិញចំហរងមាំអំពីលក្ខខណ្ឌនៅក្នុងការផ្ដល់ឬក៏មិនផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធទៅដល់ប្រទេសណាមួយដែលត្រូវបានទទួលបានសិទ្ធិនឹងណាតើតើវាគ្រប់ឬក៏វាត្រូវជាមួយនឹងលក្ខខណ្ឌរបស់សហរដ្ឋអាមេរិកអត់ដែលប្រទេសនឹងត្រូវបានអញ្ចឹងហើយផ្នែកផ្សេងៗក៏បានលើកឡើងពីសំណពរទៅគាត់បន្ទាប់ពីគាត់សួរថាមានសំណពរអីនឹងទៅតាមវិស័យរៀងខ្លួនអញ្ចឹងទៅជាចុងក្រោយតើកញ្ញាឈឹមស៊ីធសង្ឃឹមឬក៏រំពឹងថានឹងបានលទ្ធផលផ្លែផ្កាយ៉ាងម៉េចនៅពេលដែលបានជួបជាមួយមន្ត្រីការបរទេសសហរដ្ឋអាមេរិកនៅពេលនេះនឹងចា៎មែនតើទៅខ្ញុំក៏បានដឹងខ្លួនតែឯងបានខ្ញុំត្រូវបានជ្រើសរើសចូលទៅជួបជាមួយនឹងមន្ត្រីជាន់ខ្ពស់របស់សហរដ្ឋអាមេរិកហើយក៏ប៉ុន្តែជាការចង់ដឹងជាអីដែលខ្ញុំមើលឃើញលោកខាត់ដូចជាចុះមកស្រាវជ្រាវផ្ទាល់ជាមួយនឹងអ្នកដែលនៅធ្វើការផ្ទាល់នៅមូលដ្ឋានណាអំពីបញ្ហាពាក់ព័ន្ធជាមួយនឹងសិទ្ធិលំហសេរីភាពក្នុងប្រជាធិបតេយ្យទាំងអស់នឹងយើងបានជម្រាបលោកជាក់ស្ដែងទៅតាមការពិតដែលមានកើតឡើងហើយយើងបានជួបផ្ទាល់ប៉ុន្តែបើសិនជាសួរខ្ញុំថាតើខ្ញុំរំពឹងឲ្យមានដំណោះស្រាយអីពីការជួបពីគាត់នឹងមែនតើទៅអីដែលពួកយើងធ្វើរាល់ថ្ងៃជាពិសេសសហជីពរបស់យើងផ្ទាល់គឺយើងមិនចង់តម្លាក់បន្ទុកឬក៏ទៅគិតថាពឹងភាគីណាជាពិសេសពីខាងអន្តរជាតិដើម្បីមកដោះស្រាយបញ្ហាផ្ទៃក្នុងរបស់យើងយើងតែងតែមើលឃើញថាបញ្ហារបស់យើងនៅខាងក្នុងគឺយើងគួរតែដោះស្រាយខ្លួនឯងនៅខាងក្នុងប្រទេសជាក់ស្ដែងលើរឿងវិវាទរបស់ Nagawal ពីកន្លែងពួកខ្ញុំផ្ទាល់ហ្នឹងគឺតួអង្គដែលជាអ្នកដែលដោះស្រាយបញ្ហានឹងសំខាន់ជាងគេទីគឺទី1ក្រុមហ៊ុនទី2ក្រសួងកាងារដែលត្រូវដោះស្រាយបញ្ហាហ្នឹងហើយយើងចង់ព្យាយាមដោះស្រាយបញ្ហាហ្នឹងជាលក្ខណៈផ្ទៃក្នុងនៅក្នុងកម្រិតប្រទេសខ្លួនឯងយើងក៏មិនចង់ឲ្យខាងណាមកនិយាយរឿងរបស់យើងដែរចង់ក្នុងន័យហ្នឹងអញ្ចឹងហ៎បងចា៎ជាក់ស្ដែងដូចមែនទែនទៅរឿងវិវាទការងារនៅណាហ្កាខ្ញុំសូមលើកឧទាហរណ៍ជាក់ស្ដែងគឺរំលោភធ្ងន់ធ្ងរណាទៅសេរីភាពសហជីពទាំងច្បាប់នៅក្នុងស្រុកក៏ដូចជាអនុសញ្ញារបស់ពងអង្គការពលកម្មអន្តរជាតិយើងមានផុសតាំងយើងមានកិច្ចហិកោយើងមានហេតុផលគ្រប់គ្រាន់នៅក្នុងការអាចដាក់ពាក្យបណ្ដឹងជាលក្ខណៈអន្តរជាតិទៅអង្គការពលកម្មអន្តរជាតិ ILO ក៏ប៉ុន្តែមកដល់នៅពេលនេះសហជីពអត់ទាន់បានដាក់ពាក្យបណ្ដឹងទៅ ILO ទេយើងនៅគិតថាបញ្ហានេះយើងគួរតែយើងនៅតែត្រូវដោះស្រាយផ្ទៃក្នុងឲ្យអត់លទ្ធភាពសិនអរគុណច្រើនកញ្ញាឈឹមស៊ីធរដែលបានរៀបរាប់កោះក្បាយអំពីជំនួបនេះចាសូមអរគុណនិងជំរាបលាកញ្ញាត្រឹមប៉ុណ្ណេះសិនចាចាអរគុណច្រើនបងអរគុណចូលរនាងជាទីមេត្រីចារឿងដាច់ដោយឡែកមួយទៀតសាច់ញាតអ្នកការពារសិទ្ធិមនុស្សនិងអ្នកធ្វើការងារសង្គមដែលសោកស្ដាយចំពោះការស្លាប់របស់សកម្មជនគណៈបកសង្គ្រោះជាតិលោកស៊ុនខុននៅតែមានមន្ទិលសង្ស័យចំពោះរឿងឃាតកម្មនេះពួកគេនៅតែមិនអស់ចិត្តថាលោកស៊ុនខុនដែលជាអ្នកសកម្មការងារសង្គមជាអ្នកតស៊ូព្យាយាមខិតខំសិក្សារៀនសូត្រនិងជាពលរដ្ឋស្លូតត្រង់តស៊ូអត់ធន់បែរជាត្រូវគេកាប់សម្លាប់បែបនេះពួកគេនៅតែសង្ស័យថាការស្លាប់របស់លោកស៊ុនខុនគឺជាអំពើឃាតកម្មដែលជាប់ទាក់ទងទៅនឹងរឿងនយោបាយចាតើលោកស៊ុនខុនកាលនៅមានជីវិតគឺជាអ្នកតស៊ូនិងអត់ធ្មត់បែបណាខ្លះចាសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះដោយពិស្ដានៅពេលបន្តិចទៀតនេះចា
ចលនានជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងវិប្រហាសហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចមួយចំនួនដែលធ្លាប់បានគ្រប់គ្រងអាសនៈរបស់របបកម្ពុជាប្រជាធិបតេយ្យឬរបបខ្មែរក្រហមនៅអង្គការសហប្រជាជាតិក្រោយពេលដែលខ្មែរក្រហមត្រូវបានកងទ័ពវៀតណាមផ្ដួលរំលំនៅថ្ងៃទី7ខែមករាឆ្នាំ1979ការថ្លែងនេះគឺនៅពេលដែលលោកហ៊ុនសែនចូលរួមពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានមិត្តភាពកម្ពុជាចិនស្ទឹងត្រង់ក្រូចឆ្មាដែលជាអំណោយរបស់ប្រទេសចិនប៉ុន្តែនៅក្នុងពេលនោះលោកហ៊ុនសែនមិនបាននិយាយដល់ប្រទេសចិនដែលធ្លាប់បានគ្រប់គ្រងអាសនៈរបស់ខ្មែរក្រហមនៅអង្គការសហប្រជាជាតិដែរនោះទេតើលោកហ៊ុនសែនកំពុងព្យាយាមការពារចិនបិទបាំងប្រវត្តិសាស្ត្រដែរឬយ៉ាងណាចាសសូមអញ្ជើញលោកនាងស្ដាប់បទពិភាក្សាមួយរបស់អ្នកស្រីសុជីវីអំពីបញ្ហានេះដូចតទៅនរណាក៏ដឹងដែរថារដ្ឋាភិបាលនៃបកកុម្មុយនីសចិនគឺជាអ្នកទ្រទ្រង់របបកម្ពុជាប្រជាធិបតេយ្យឬរបបខ្មែរក្រហមដល់ធំជាងគេតែមួយគត់តាំងពីមុនពេលខ្មែរក្រហមនៅជាកងទ័ពឧទាមធ្វើសង្គ្រាមប្រឆាំងនឹងរបបសាធារណរដ្ឋខ្មែររបស់លោកលន់ណុលនោះទៅទៀតបើទោះជារបបអាវខ្មែរក្រហមត្រូវបានផ្ដួលរំលំដោយកងទ័ពវៀតណាមនៅក្នុងឆ្នាំ1979ក្តីចិននៅតែបន្តគាំទ្រក្រុមខ្មែរក្រហមរហូតដល់ពេលមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីលេចចេញជារូបរាងនៅក្នុងឆ្នាំ1991ដែលជាការត្រួសត្រាយផ្លូវសម្រាប់ការបោះឆ្នោតនៅកម្ពុជាទើបចិនលៃរវីរវល់ជាចំហជាមួយក្រុមខ្មែរក្រហមបន្តទៀតនៅពេលខ្មែរក្រហមកាន់អំណាចចិនជាអ្នកផ្ដល់ការគាំទ្រដល់ខ្មែរក្រហមស្ទើរគ្រប់បែបយ៉ាងតាំងពីផ្នែកការទូតនយោបាយសេដ្ឋកិច្ចនិងយោធានៅពេលវៀតណាមលើកទ័ពចូលផ្ដួលរំលំខ្មែរក្រហមនិងលើកបន្ទប់ក្រុមលោកហ៊ុនសែនចិនថែមទាំងបានលើកទ័ពចូលធ្វើសង្គ្រាមប្រដៅមេរៀនដល់វៀតណាមថែមទៀតលើកពីនេះចិនដែលបានត្រូវរើគ្នាជាមួយអាមេរិកខ្លាំងនៅពេលនោះក៏បានចូលដៃជាមួយអាមេរិកគ្រប់គ្រងរបបខ្មែរក្រហមនិងការពារអាសនៈខ្មែរក្រហមនៅអង្គការសហប្រជាជាតិបើប្រៀបជាមួយអាមេរិកចិនគឺជាអ្នកគ្រប់គ្រងខ្មែរក្រហមតាំងពីមុនពេលពួកគេឡើងកាន់អំណាចក្នុងពេលគ្រប់គ្រងអំណាចនិងក្រោយពេលបាត់បង់អំណាចប៉ុន្តែអាមេរិកបានគ្រប់គ្រងអាសនៈខ្មែរក្រហមនៅអង្គការសហប្រជាជាតិទើបតែក្រោយពេលដែលខ្មែរក្រហមត្រូវបានកងទ័ពវៀតណាមផ្ដួលរំលំនោះទេទោះយ៉ាងណាក៏ដោយថ្លែងនៅថ្ងៃទី23ខែវិច្ឆិកាក្នុងពេលចុះសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានដែលជាជំនួយរបស់ចិននិងនៅចំពោះមុខឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាលោកហ៊ុនសែនបែរជាប្រលេះអាមេរិកនិងប្រទេសលោកខាងលិចថាជាអ្នកគាំទ្រខ្មែរក្រហមនៅអង្គការសហប្រជាជាតិប៉ុន្តែលោកហ៊ុនសែនមិនបាននិយាយដល់ប្រទេសចិននោះទេបើទោះបីជាចិនធ្លាប់បានគាំទ្រខ្មែរក្រហមក្តីយើងគិតមើលចំណាយពេលប្រមាណឆ្នាំដើម្បីដោះស្រាយបញ្ហាខ្មែរសម្រាប់ខ្មែរមានបរទេសណាបង្ហាញការសោកស្ដាយថារដ្ឋបហានោះនាំមកនៅសង្គ្រាមទេគេអត់ដែលបង្ហាញនៅការសោកស្ដាយណាមួយនៅទាំងវើដែលពួកគេបានធ្វើប្រទេសប្រជាធិបតេយ្យមួយចំនួនគ្រប់គ្រងរដ្ឋបហាយោធារបស់លន់ណុលនិងគ្រប់គ្រងអាសនៈរបស់ពួកលន់ណុលនៅឯអង្គការសហប្រជាជាតិដល់តក្រោយមកគ្រប់គ្រងខ្មែរក្រហមឲ្យអង្គុយនៅអង្គការសហប្រជាជាតិពីរសន្លប់ឆ្នាំតើគេបានបង្ហាញនៅការសោកស្ដាយណាមួយនៅទាំងវើដែលគេបានធ្វើប្រឆាំងនឹងការរស់រានមានជីវិតឡើងវិញរបស់ប្រជាជនកម្ពុជាទេបាទទោះជាលោកហ៊ុនសែនថ្លែងមិនអោយប៉ះពាល់ដល់ប្រទេសចិនដែលជាមិត្តដៃថែបនៅពេលនេះក្តីប្រការដែលគេមិនអាចប្រកែកបាននោះដោយសារតែជំហរគ្រប់គ្រងរបស់ចិនចំពោះខ្មែរក្រហមលោកហ៊ុនសែនក៏ធ្លាប់បានធ្វើជាសត្រូវរបស់ចិនលោកហ៊ុនសែនអាចជាមេដឹកនាំរបស់កម្ពុជាម្នាក់ដែលធ្លាប់ស្អប់ចិនខ្លាំងជាងគេក៏ថាបានជាក់ស្ដែងនៅក្នុងសំណេរមួយនៅក្នុងឆ្នាំ1988លោកហ៊ុនសែនធ្លាប់វាយប្រហារនិងថ្កោលទោសប្រទេសចិនថាជាឫសគល់នៃសោកនាដកម្មទាំងឡាយនៅកម្ពុជាប្រហែលជាដោយសារទស្សនៈអវិជ្ជមានខ្លាំងដែលលោកហ៊ុនសែនធ្លាប់មានចំពោះចិននេះហើយទើបគេឃើញថារបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលមានវៀតណាមជាបង្អែកនិងដែលមានលោកហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីចាប់តាំងពីឆ្នាំ1985បានធ្វើទុកបុកម្នេញយ៉ាងខ្លាំងទៅលើជនជាតិចិននៅកម្ពុជាដែលនៅសេសសល់ពីការស្លាប់នៅក្នុងរបបខ្មែរក្រហមនិងបានបង្ខំឲ្យជនជាតិចិនមួយចំនួនត្រូវរត់ភៀសខ្លួនស្វែងរកការជ្រកកោននៅប្រទេសទី3ជាការពិតណាស់នៅក្នុងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាសេរីភាពរបស់ប្រជាជនចិនឬអ្នកជាប់ខ្សែស្រឡាយចិនត្រូវបានរត់អំណាចរដ្ឋបិតតឹងតែងដែលសំបីតែភាសាជនជាតិរបស់ខ្លួនក៏មិនត្រូវបានរត់អំណាចអនុញ្ញាតឲ្យសិក្សានោះឡើយក្រៅពីនោះ
អ្នកដែលជាប់ខ្សែស្រឡាយចិនឬក៏កូនចៅចិនក៏ត្រូវរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាបែងចែកជាក្រុមដោយឡែកខុសពីប្រជាជនដទៃទៀតគេចុះស្ថិតិអ្នកដែលមានសម្បុរសភ្នែកតឹងនៅក្នុងបញ្ជីមួយដែលគេឲ្យឈ្មោះថាស្ថិតិ351អ្នកមានឈ្មោះនៅក្នុងស្ថិតិ351នេះត្រូវបានគេរើសអើងមិនមានសិទ្ធិសេរីភាពពេញលេញដោយគេឯងនោះឡើយក្នុងនីតិជារដ្ឋមន្ត្រីការបរទេសនៃសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាលោកហ៊ុនសែនធ្លាប់បានសរសេរលិខិតទៅប្តឹងពួកខ្មែរក្រហមនៅអគ្គលេខាធិការអង្គការសហប្រជាជាតិដោយហៅក្រុមខ្មែរក្រហមថាជាអាយ៉ងរបស់ប្រទេសវៀតទីនិយមចិនលោកហ៊ុនសែនក៏ធ្លាប់ទទួលស្គាល់នៅក្នុងសំណេរផ្លូវការនាពេលនោះថាចិនគឺជាប្រភពគ្រោះមហន្តរាយរាប់មិនអស់នៅកម្ពុជាផងដែរមែនតែនទៅលោកហ៊ុនសែនចាប់ផ្ដើមត្រូវរើជាមួយចិនទើបតែនៅក្រោយរដ្ឋប្រហារទម្លាក់ព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិពីនាយករដ្ឋមន្ត្រីទី1នៅក្នុងឆ្នាំ1997ជាពិសេសនៅក្រោយពីចិនចាប់ផ្ដើមបោះបង់ចោលព្រះអង្គម្ចាស់រណឫទ្ធិរួចងាកមកចាប់លោកហ៊ុនសែនវិញដោយសារតែចិនគ្មានក្តីរំពឹងថាព្រះអង្គម្ចាស់រណឫទ្ធិអាចវិលត្រឡប់មកកាន់អំណាចវិញបាននិងម្យ៉ាងទៀតដោយសារតែចិនមិនទុកចិត្តព្រះអង្គថាជាមនុស្សស្ម័គ្រស្មោះជាមួយចិនដោយលោកហ៊ុនសែនព្រោះតែព្រះអង្គធ្លាប់គង់និងសិក្សានៅប្រទេសលោកខាងលិចនិងតែងធ្លាប់ចង់មានទំនាក់ទំនងល្អជាមួយសហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចថែមទៀតចាប់តាំងពីពេលនោះមកទំនាក់ទំនងរវាងលោកហ៊ុនសែននិងចិនកាន់តែល្អប្រសើរឡើងហើយគេកម្រឃើញណាស់ថាលោកហ៊ុនសែនហ៊ានថ្លែងរិះគន់ចិនជាសាធារណៈនៅទង្វើរបស់ចិនធ្លាប់បានធ្វើនៅក្នុងអតីតកាលជាពិសេសគឺការគ្រប់គ្រងរបបខ្មែរក្រហមដែលជារបបកាប់សម្លាប់រង្គាលពលរដ្ឋខ្លួនឯងឲ្យស្លាប់ជាច្រើនលានអ្នកហើយក៏ជាអតីតរបបដែលក្រុមលោកហ៊ុនសែនផ្ដួលរំលំជាមួយវៀតណាមផងដែរផ្ទុយទៅវិញលោកហ៊ុនសែនតែងអួតសរសើរពីចិនស្ទើរគ្រប់រឿងលោកហ៊ុនសែននិយាយថាអ្នកនយោបាយចិនមានឫកពីល្អសុភាពរាបសារគោរពរូបលោកចិនមិនជ្រៀតជ្រែកលូកលាន់ចូលការងារផ្ទៃក្នុងរបស់កម្ពុជាចិនតែងធ្វើតាមសំណើរបស់កម្ពុជាឬថាជំនួយចិនមិនសមញ៉ាំឬគ្មានលក្ខខណ្ឌជាដើមក្រៅពីនេះគុំថាឡាយដល់ទៅរដ្ឋាភិបាលចិនដែលលោកហ៊ុនសែនមិនហ៊ាននិយាយប៉ះពាល់ដល់សូម្បីតែជនជាតិចិនជាអ្នកចំណូលថ្មីកំពុងរស់នៅកម្ពុជាដែលមានរឹកពីអកប្បកិរិយាក្រអឺតក្រទមមិនសូវគោរពឲ្យតម្លៃដល់ខ្មែរម្ចាស់ស្រុកក៏លោកហ៊ុនសែនមិនសូវជាហ៊ាននិយាយប៉ះពាល់ដល់ជនជាតិចិនទាំងអស់នោះឡើយបាទទោះបីជាគេមើលឃើញថាជនជាតិចិនមួយចំនួនកំពុងបង្កអសន្តិសុខធ្វើឲ្យប៉ះពាល់សណ្ដាប់ធ្នាប់សង្គមកម្ពុជាក្តីជាក់ស្ដែងនរណាមិនដឹងថាព្រឹត្តិការណ៍ចម្លងជំងឺ COVID-19 ក្នុងសហគមន៍នៅថ្ងៃទី20កុម្ភៈដែលបានបណ្ដាលឲ្យពលរដ្ឋខ្មែរឆ្លងជំងឺ COVID-19 និងស្លាប់ជាច្រើនអ្នករហូតមកដល់ពេលបច្ចុប្បន្ននេះកើតឡើងដោយសារតែជនជាតិចិនមួយក្រុមតូចដែលគ្មានការទទួលខុសត្រូវនិងអសីលធម៌លបលួចចាក់ចេញពីមណ្ឌលចតលិស័កជួបជុំគ្នាស៊ីផឹកជ្រៀងរាំចម្លងជំងឺទៅកាន់អ្នកដទៃប៉ុន្តែករណីទាំងនេះរដ្ឋាភិបាលកម្ពុជានិងលោកហ៊ុនសែនស្ទើរតែមិនហ៊ានស្ដីបន្ទោសចំពោះជនជាតិចិនដែលអសីលធម៌ទាំងអស់នោះឡើយជារួមគេសង្កេតឃើញថាលោកហ៊ុនសែនហាក់មានការប្រុងប្រយ័ត្នណាស់នៅក្នុងការនិយាយឲ្យប៉ះពាល់ទៅដល់មុខមាត់របស់ចិនបើទោះបីជាលោកធ្លាប់មិនពេញចិត្តចិនក្តីប៉ុន្តែក្នុងពេលជាមួយគ្នាគេតែងសង្កេតឃើញថាលោកហ៊ុនសែនមិនញញើតឡើយនិយាយវាយប្រហារឬរិះគន់សហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចដែលធ្លាប់ធ្វើសកម្មភាពគាំទ្រខ្មែរក្រហមប្រឆាំងនឹងរបបលោកហ៊ុនសែនហេងសំរិននៅក្នុងទសវត្សរ៍ឆ្នាំ1980ទាំងដែលគេដឹងថាចិនក៏បានចូលរួមសកម្មភាពជាមួយសហរដ្ឋអាមេរិកនៅពេលនោះដែរប្រការទាំងនេះហើយទើបគេមើលឃើញថាលោកហ៊ុនសែនហាក់ព្យាយាមលាក់កំបាំងការពិតនៃប្រវត្តិសាស្ត្រនិងគោលនយោបាយរបស់ចិនដែលជាអ្នកធ្លាប់គ្រប់គ្រងខ្មែរក្រហមប៉ុន្តែវាប្រហែលមិនមែនជារឿងចៃដន្យទេដែលលោកហ៊ុនសែនព្យាយាមលាក់កំបាំងរឿងមិនល្អរបស់ចិននរណាក៏ដឹងដែរថាលោកហ៊ុនសែនកំពុងយកចិនធ្វើជាបង្អែកដើម្បីការពារអំណាចរបស់លោកនិងក្រុមគ្រួសារលោកដូច្នេះបើទោះបីជាចិនធ្លាប់ជាអ្នកគ្រប់គ្រងខ្មែរក្រហមនិងធ្លាប់ជាសត្រូវរបស់លោកហ៊ុនសែនក្តីក៏លោកហ៊ុនសែនត្រូវតែលួងលោមយកចិត្តចិនតាមបីសម្រេចមហិច្ឆតារក្សាអំណាចខ្លួនឯងក្នុងពេលដែលលោកហ៊ុនសែនកំពុងប្រឈមនឹងសម្ពាធកាន់តែធ្ងន់ធ្ងរពីប្រទេសលោកខាងលិចដោយសារតែការដឹកនាំបែបផ្ដាច់ការរបស់លោកនាងខ្ញុំសូជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington
ចលននាងកញ្ញាជាទីមេត្រីចាតតងទៅនឹងរឿងនេះដែរពលរដ្ឋមួយចំនួនរិះគន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកំពុងផ្កើននឹងសហរដ្ឋអាមេរិកដើម្បីផ្គាប់ចិត្តចិនពួកគេថាការផ្កើនអាមេរិកនេះនឹងធ្វើឲ្យប្រជាពលរដ្ឋខ្នាក់ខ្មែរឯនេះទេដែលជាអ្នករងគ្រោះការលើកឡើងរបស់ពលរដ្ឋនេះគឺធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាដល់អង្គភាពប្រដាប់អាវុធទាំងអស់ឲ្យប្រមូលអាវុធនិងសម្ភារៈយោធាផលិតនៅអាមេរិកដែលមាននៅកម្ពុជាយកទៅទុកឬបំផ្លាញចោលចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះប្រជាប្រដ្ឋមួយចំនួនបារម្ភថាជំហរនយោបាយរបស់រដ្ឋាភិបាលអាចរុញច្រានប្រទេសកម្ពុជាឲ្យខ្លាយជាកូនអុកនិងភុងកាន់តែជ្រៅសម្រាប់ប្រទេសមហាអំណាចប្រើប្រាស់ដើម្បីកេងចំណេញភូមិសាស្ត្រនយោបាយហើយដែលធ្វើឲ្យប្រជាប្រដ្ឋរបស់ខ្លួនរងគ្រោះរហូតធ្លាក់ចូលដានប្រវត្តិសាស្ត្របរដ្ឋមួយរូបរស់នៅខេត្តសៀមរាបថ្លែងប្រាប់វិទ្យុអសីស្រីថាសារឬក៏ភាសានយោបាយរបស់លោកហ៊ុនសែនគឺជាការយកកំហឹងទល់កំហល់ហើយដែលអាចបង្កគ្រោះថ្នាក់កាន់តែខ្លាំងសម្រាប់ជាតិលោកស្នើយ៉ាងទទូចដល់រដ្ឋាភិបាលគួរដោះស្រាយទណ្ឌកម្មបញ្ហារំលោភសិទ្ធិមនុស្សដោយសន្តិវិធីនិងលុបផ្នត់គំនិតផ្សាញ់ផ្សាននេះដោយប្រកាន់អាយ៉ាបាត់ការទូតទន់ភ្លន់ដើម្បីប្រយោជន៍ជាតិនិងប្រជាពលរដ្ឋនេះនយោបាយខ្មែរតែងតែធ្វើនយោបាយតែកង់ជាមួយការទូតដោយមានពាក្យមិនសមរម្យយើងរងគ្រោះណារងគ្រោះរហូតដល់ទីកាប់សម្លាប់រាប់លាននាក់ហើយលោកហ៊ុនសែនក៏ដឹងហើយក៏នៅក្នុងអាបបកាប់សម្លាប់យើងដឹងទាំងអស់គ្នាតែសូមឲ្យជាតិនេះកែសម្រួលសម្ដីនិងអិរិយាបថនោះដើម្បីឲ្យជាតិបានសុខផងកុំឲ្យទៅជាសាយប្រយុទ្ធប្រកួតជាមួយនឹងជនបរទេសតម្រូវចិត្តជនបរទេសវាខុសឆ្គងធ្ងន់ណាស់ពាក្យសម្ដីដែលគាត់ប្រើប្រាស់សប្ដងនេះគឺមានតែគ្រាសខ្មែរទេអ្នករងគ្រោះទឹកភ្នែកគាត់ដុតអាវុធមិនដុតដុល្លារផងទៅស្តីងគ្នានេះដែរពលករខ្មែរមួយរូបដែលធ្វើការនៅប្រទេសកូរ៉េខាងត្បូងមើលឃើញថាកម្ពុជាកំពុងរងការរិះគន់និងរងទណ្ឌកម្មពីសំណាក់ប្រទេសប្រជាធិបតេយ្យធំធំជាបន្តបន្ទាប់ដោយសារតែការរំលោភសិទ្ធិមនុស្សនិងនយោបាយយកចិនជាបង្អែកដើម្បីពង្រឹងអំណាចផ្ដាច់ការលោកថាប័ណ្ណបញ្ជារបស់លោកហ៊ុនសែនឲ្យប្រមូលនិងកំទេចអាវុធរបស់អាមេរិកបានដុតកម្ដៅតំណាក់តំណងប្រទេសទាំងពីរបន្ថែមទៀតហើយនឹងអាចរុញឲ្យប្រជាប្រដ្ឋខ្មែរបន្តរងគ្រោះទៅថ្ងៃខាងមុខនៅពេលដែលសង្គ្រាមមហាអំណាចទាំងពីរយើងគូណាតែប្រកាន់យកកណ្ដាលអាជីវកម្មកណ្ដាលបានន័យថាយើងចាប់យកយ៉ាងណាឲ្យមានផលចំណេញទៅដល់ចរន្តសេដ្ឋកិច្ចរបស់ជាតិយើងអ្នកដែលគេឆ្លាតឆ្លាតគេចាប់យកឱកាសនៅពេលដែលយើងមិនតូតន់ទៅខាងណាក៏ប៉ុន្តែយើងមើលឃើញប្រយោជន៍ចិត្តរបស់ខ្លួនជាធំអញ្ចឹងមិនគួរណាដែលយើងថ្លែងសារបែបនេះគឺយើងបញ្ឆេះន័យថាលំអៀងទៅមកខាងអញ្ចឹងគឺធ្វើឲ្យកម្ដៅនយោបាយអន្តរជាតិហ្នឹងវាមានកម្ដៅកាន់តែកើនឡើងទៅវិញទេចំពោះអ្នកប្រើប្រាស់ Facebook វិញពួកគេមួយចំនួនបានបង្ហោះសារដូចដងឲ្យលោកហ៊ុនសែនថាការបញ្ចេញប្រតិកម្មខឹងទាំងមិនយល់និងមិនដឹងព្រោះខឹងខុសខឹងខាតហើយថែមទាំងខាតបងយួងវែងថែមទៀតផងរីឯអ្នកខ្លះទៀតជំរុញអរដ្ឋាភិបាលលោកហ៊ុនសែនឈប់ចាយលុយដុល្លារនិងបញ្ឈប់ការនាំចេញសម្ភារបំពាក់កាត់ដេរទៅលក់នៅអាមេរិកជាដើមដើម្បីឆ្លើយតបនឹងតន្តកម្មនេះប្រតិកម្មរបស់ប្រដ្ឋនេះគឺនៅបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសតាម Facebook កាលពីថ្ងៃទី10ខែធ្នូដោយបញ្ជាដល់អង្គភាពប្រដាប់អាវុធទាំងអស់ឲ្យត្រួតពិនិត្យជាបន្ទាន់អំពីអាវុធនិងសម្ភារៈយោធាដែលកម្ពុជាមានបច្ចុប្បន្នករណីមានអាវុធនិងសម្ភារៈយោធាអាមេរិកលោកបញ្ជាឲ្យប្រមូលអាវុធនិងសម្ភារៈទាំងនោះទៅរក្សាទុកក្នុងឃ្លាំងឬយកទៅកំទេចចោលតាមការជាក់ស្ដែងចាននៅជាមួយគ្នានេះលោកថែមទាំងចំអកទៀតថាអ្នកប្រើប្រព័ន្ធអាវុធអាមេរិកច្រើនតែចាញ់សង្គ្រាមដូចជាករណីរបបសាធារណរដ្ឋខ្មែរនិងរដ្ឋាភិបាលអាហ្គានីស្ថានជាដើមលោកហ៊ុនសែនបញ្ចេញប្រតិកម្មបែបនេះបន្ទាប់ពីសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មបន្ថែមទៀតលើរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី8ខែធ្នូដោយរដ្ឋបတ်ការលក់អាវុធនិងសម្ភារៈយោធាឲ្យកម្ពុជាដោយសារតែបញ្ហាសិទ្ធិមនុស្សអំពើពុករលួយនឹងការកើនឡើងនៅឥទ្ធិពលយោធាចិននៅប្រទេសកម្ពុជាទោះបីលោកហ៊ុនសែនប្រកាសប្រមូលកំទេចអាវុធនិងសម្ភារៈយោធារបស់អាមេរិកនៅពេលនេះយ៉ាងណាក្តីក៏កន្លងមកលោកបានបញ្ជូនកូនប្រុសច្បងគឺលោកហ៊ុនម៉ាណែតឲ្យទៅរៀននៅសាលាយោធា West Point ដល់ល្បីល្បាញរបស់សហរដ្ឋអាមេរិក
លោកហ៊ុនសែនថែមទាំងកំពុងជួយជ្រោមជ្រែងកូនប្រុសច្បងដែលបានរៀនចប់ពីសាលាយោធាអាមេរិកនេះឲ្យស្នងតំណែងជានាយករដ្ឋមន្ត្រីបន្តពីលោកទៀតផងជំវិញប្រតិកម្មរបស់ប្រជាប្រដ្ឋនេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានប្រាប់បច្ចុប្បន្នស្រីស្រីថាសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនបានឌឺដងទៅសហរដ្ឋអាមេរិកទេប៉ុន្តែគាត់គ្រាន់តែប្រកាសប្រមូលអាវុធរបស់អាមេរិកណាដែលចាស់ចាស់ត្រូវកំទេចចោលហើយអាវុធដែលប្រើប្រាស់បានគឺរក្សាទុកក្នុងឃ្លាំងលោកបញ្ជាក់ថាទណ្ឌកម្មរបស់អាមេរិកនេះមិនប៉ះពាល់ដល់ទំនាក់ទំនងការទូតរបស់ប្រទេសទាំងពីរនោះឡើយបាទប្រជាជនហើយនឹងអ្នកវិភាគនឹងមិនបានយល់ដឹងដូចគេរដ្ឋាភិបាលដែលកំពុងកាន់អំណាចទេហើយយើងដឹងថាប្រទេសកម្ពុជាជាប្រទេសតូចហើយនៅក្នុងរដ្ឋធម្មនុញ្ញឲ្យយើងអនុវត្តនយោបាយការបោះទីសន្តិភាពវិជ្ជមានគឺអត់មានគោលការណ៍ណាចង់ធ្វើសង្គ្រាមចង់ច្បាំងឬលើកទ័ពទៅប្រទេសក្រៅដើម្បីត្រូវការអាវុធយុទ្ធភណ្ឌដើម្បីយកទៅច្បាំងនឹងទេទោះជាយ៉ាងណាអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគបញ្ហានយោបាយលោកបណ្ឌិតសេងសារីមានប្រសាសន៍ថាសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មជាបន្តបន្ទាប់លើកម្ពុជានេះបង្ហាញថាអាមេរិកមិនទទួលយកនយោបាយការបរទេសរបស់កម្ពុជាដែលផ្អៀងទៅរកចិននោះឡើយលោកថាស្ថានភាពបែបនេះគឺជាសញ្ញាគួរឲ្យព្រួយបារម្ភដែលមើលឃើញថាកម្ពុជាអាចជួបគ្រោះថ្នាក់ប្រសិនបើរដ្ឋាភិបាលមិនបានដោះស្រាយបញ្ហានយោបាយការទូតរបស់ខ្លួនឲ្យបានឆាប់រហ័សនោះទេនោះការទូតរវាងសហរដ្ឋអាមេរិកនិងកម្ពុជាកាន់តែធំជ្រៅហើយវាជារឿងវាជាសញ្ញាមួយដែលជាក្តីបារម្ភរបស់អ្នកស្រាវជ្រាវផ្នែកខាងទំនាក់ទំនងអន្តរជាតិថាយើងអាចធំចូលទៅក្នុងជាគេថាជាឧបករណ៍ឬក៏ជាសៃវៀនរបស់ការប្រកួតប្រជែងអំណាចរវាងប្រទេសចិននិងសហរដ្ឋអាមេរិកតែអ្វីដែលយើងគិតថាអាចទៅរួចនោះគឺមានន័យថាទាល់តែការជជែកគ្នាជាទ្វេភាគីរវាងសហរដ្ឋអាមេរិកជាមួយកម្ពុជានោះគួរតែធ្វើឡើងជាបន្ទាន់សហគមន៍អន្តរជាតិជាពិសេសសហរដ្ឋអាមេរិកកំពុងដាក់ទណ្ឌកម្មជាបន្តបន្ទាប់មកលើកម្ពុជាដែលផ្ដល់ផលប៉ះពាល់ធ្ងន់ធ្ងរដល់វិស័យនយោបាយការទូតនិងសេដ្ឋកិច្ចចាក់ក្រុមអង្គការសង្គមស៊ីវិលអ្នកវិភាគនិងប្រជាប្រដ្ឋទទូចរដ្ឋាភិបាលកិត្តគូឡើងវិញក្នុងការគោរពសិទ្ធិមនុស្សនិងអនុវត្តលទ្ធិប្រជាធិបតេយ្យជាពិសេសត្រូវរក្សាជំហរឯករាជ្យអព្យាក្រឹតក្នុងស្ថានភាពចំនួនភូមិសាស្ត្រនយោបាយរបស់ប្រទេសមហាអំណាចនៅលើទឹកដីកម្ពុជាចា៎នាងខ្ញុំមកសុធានីវិទ្យុអាស៊ីសេរីប្រធានី Washingtonចូលរនាងជាទីមេត្រីចាក្រៅពីការតាមដានទស្សនានិងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីតាមបណ្ដាញសង្គម Facebook និង YouTube នេះចាលោករនាងក៏អាចស្វែងរកព័ត៌មានរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់វិទ្យុអាស៊ីសេរីបានចាតាមរយៈតំណភ្ជាប់ instagram.com/RFA Khmer ចាប់វិទ្យុអាស៊ីសេរីបន្តខិតខំការផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកនាងអាចងាយស្រួលតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីបានគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកនាងចាសសូមអរគុណចូលនាងជាទីមេត្រីចាំមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនិងអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងប្រើវិធីគម្រាមកំហែងដាក់សម្ពាធនិងលួងលោមមន្ត្រីជាន់ខ្ពស់ក្នុងជួរគណៈបកប្រជាជនកម្ពុជាឲ្យបោះឆ្នោតគាំទ្របេក្ខភាពកូនប្រុសច្បងរបស់លោកជានាយករដ្ឋមន្ត្រីការលើកឡើងនេះគឺបន្ទាប់ពីក្រុមសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានឹងជាមន្ត្រីចំណិតរបស់លោកហ៊ុនម៉ាណែតបានចេញញត្តិគាំទ្រដូចគ្នានិងប្រកាសថាពួកគេនឹងថតសញ្ញាឆ្នោតដែលគាំទ្រលោកហ៊ុនម៉ាណែតនៅថ្ងៃសន្និបាតគណៈកម្មាធិការកណ្ដាលគណៈបកទៀតផងចាសសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពឹស្ដានៅពេលបន្តិចទៀតនេះចាសចូលរនាងជាទីមេត្រីតកតងទៅនឹងស្ថានភាពអ្នកវិស័យសារព័ត៌មាននៅក្នុងបរិបទជំងឺ Covid-19 វិញអ្នកខ្លំមើលសេរីភាពសារព័ត៌មានសង្កេតឃើញថាវិធានការរឹតបន្តឹងលើអ្នកសារព័ត៌មានកន្លងមកប៉ះពាល់ដល់សេចក្តីរាយការណ៍អំពីស្ថានភាពជំងឺ Covid-19 នៅកម្ពុជា
អ្នកជំនាញក្នុងវិស័យសារព័ត៌មានប្រួយបារម្ភថាបើសមត្ថកិច្ចមិនព្រមមិនធូរបន្ថយវិធានការរឹតបន្តឹងមួយចំនួនទេវានឹងបន្តជះឥទ្ធិពលមិនល្អសម្រាប់សេរីភាពសារព័ត៌មាននៅក្នុងស្ថានភាពនៃការរាតត្បាតជំងឺ COVID-19 នាយកប្រតិបត្តិសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាត់ថាកម្ពុជាលោកណូវីមើលឃើញថាវិធានការរដ្ឋបတ်កន្លងមកបានប៉ះពាល់ធ្ងន់ធ្ងរដល់ការធ្វើសេចក្តីរាយការណ៍របស់អ្នកសារព័ត៌មាននិងស្ថាប័នសារព័ត៌មានឯករាជ្យតំណាងអង្គការឃ្លាំមើលសេរីភាពសារព័ត៌មានរូបនេះជំរុញឲ្យរដ្ឋាភិបាលនិងសមត្ថកិច្ចបញ្ឈប់ការប្តឹងការចាប់ខ្លួននិងការធ្វើទុកបុកម្នេញដល់អ្នកសារព័ត៌មានដើម្បីឲ្យពួកគេអាចធ្វើសេចក្តីរាយការណ៍បានដោយសេរីដើម្បីជំរុញឲ្យលំហនៃសេរីភាពរបស់អ្នកសារព័ត៌មានហើយនិងសិទ្ធិរបស់ពួកគាត់នឹងគឺត្រូវបានអនុវត្តកាន់តែបានពេញលេញជាងក្នុងពេលបច្ចុប្បន្ននឹងបានចាកការលើកឡើងនេះគឺធ្វើឡើងក្រោយពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្ញើសារលិខិតជូនវេទិកានិពន្ធនយោបាយរបស់ក្លឹបអ្នកកាសែតកម្ពុជានិងចំពោះអ្នកសារព័ត៌មាននិងស្ថាប័នសារព័ត៌មានដែលលោកបានអះអាងថាសារព័ត៌មានទាំងនោះប្រយុទ្ធប្រឆាំងព័ត៌មានមិនពិតនិងព័ត៌មានក្លែងក្លាយកាលពីខែមេសានិងខែឧសភាក្រសួងព័ត៌មានបានចេញសេចក្តីលិខិតណែនាំមួយដល់អ្នកកាសែតជាបន្តបន្ទាប់ឲ្យសុំការអនុញ្ញាតពីសមត្ថកិច្ចមុនចូលយកព័ត៌មាននៅកន្លែងហាមឃាត់ណាមួយនិងត្រូវឈប់ជិះម៉ូតូដេញតាមរថយន្តសង្គ្រោះបន្ទាន់ដើម្បីថតរូបឬផ្សាយផ្ទាល់អំពីការព្យាបាលជំងឺ COVID-19 ជាដើមក្រសួងក៏បានប្រមានវិធានការផ្លូវការប្រឆាំងនឹងអ្នកសារព័ត៌មានណាដែលបំពានវិធានការបង្ការជំងឺ COVID-19 នេះដែរសមាគមសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាកាលពីខែមីនាបានចេញរបាយការណ៍ស្រាវជ្រាវមួយរកឃើញថារដ្ឋាភិបាលនៅតែបង្កើនការបង្ក្រាបលើសេរីភាពបញ្ចេញមតិនិងអ្នកសារព័ត៌មានដែលហ៊ានរិះគន់អំពីស្ថានភាពជំងឺ COVID-19 ចាររបាយការណ៍បន្តថាអ្នកសារព័ត៌មានអនឡាញជាអ្នករងគ្រោះដោយការប្រើអំពើហិង្សាគំរាមកំហែងនិងប្តឹងពីបទប្រមទ័ននៅក្នុងពេលដែលវិបត្តិជំងឺ COVID-19 កំពុងឆ្លងខ្លាំងចៅលោករនាងជាទីមេត្រីចាងាកមកសេចក្តីរាយការណ៍តាក់ទងទៅនឹងស្ថានភាពនៃការលើកឡើងពីខាងលោកសំរងស៊ីនិងលោកកឹមសុខានេះវិញលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិអះអាងថាសម្ព័ន្ធភាពរវាងលោកកឹមសុខានិងលោកមិនបែកបាក់ឡើយពីព្រោះលោកពួកលោកទាំងពីរមានទិសដៅតែមួយគឺស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សចាប់ពីរដ្ឋធានី Washington លោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះលោកសំរងស៊ីថ្លែងនៅក្នុងនីតិវិទ្យាអ្នកស្ដាប់អាស៊ីសេរីកាលពីរាត្រីខែសុក្រទី10ធ្នូបញ្ជាក់ជាថ្មីថាមកទល់ពេលនេះសម្ព័ន្ធភាពរវាងលោកនិងលោកកម្មសខានៅតែរងមមដដាលលោកអះអាងថាលោកកម្មសខានៅតែមានទិសដៅរួមគឺសង្គ្រោះប្រជាពលរដ្ឋឲ្យចេញផុតពីការដឹកនាំបែបភាពសង្កត់ដែលដឹកនាំដោយលោកហ៊ុនសែនលោកបន្ថែមថាបើសិនជាលោកកម្មសខាបែកបាក់ពីលោកលុះត្រាតែលោកកម្មសខាបោះបង់ទិសដៅរួមនេះបើយើងមើលស្តីថ្លែងការណ៍របស់លោកកម្មសខាអត់មានបែកបាក់អីគ្នាទេពីព្រោះលោកកម្មសខានិងសំរងស៊ីនៅតែមនុស្សតែមួយមនុស្សតែមួយលើអីលើគោលដៅនេះគឺអ្វីគឺបដូររបបលោកហ៊ុនសែនចាញ់គឺជំរុញឲ្យមានការផ្លាស់ប្ដូរតាមបែបបទប្រជាធិបតេយ្យតាមរយៈការបោះឆ្នោតត្រឹមត្រូវសេរីយុត្តិធម៌បដូរដោយអហិង្សាហ្នឹងសួរគឹមសុខាមើលថាគឹមសុខាមានបោះបង់គោលដៅហ្នឹងឯងគោលដៅនេះជាគោលដៅរួមរបស់សំរងស៊ីនិងគឹមសុខាមែនទេខ្ញុំថាគោលដៅនៅតែគោលដៅរួមដដែលការលើកឡើងរបស់លោកសំរងស៊ីបែបនេះនៅក្រៅពីលោកកម្មសខាបានបញ្ចេញសារនៅលើបណ្ដាញសង្គមម្ដងហើយម្ដងទៀតបញ្ជាក់ថាសំរងស៊ីនិងកម្មសខាមិនមែនជាមនុស្សតែមួយទៀតទេលោកកម្មសខាថែមទាំងហាមមិនឲ្យលោកសំរងស៊ីយកឈ្មោះនិងរកថតលោកទៅប្រើប្រាស់ភ្ជាប់ជាមួយនឹងសកម្មភាពនានាដែលពុំមានការអនុញ្ញាតឬគ្រប់គ្រងពីលោកទៀតផងលើពីនេះលោកកម្មសខាបានចោទលោកសំរងស៊ីនិងសហការីថាបានដើរចេញពីគោលការណ៍និងស្មារតីដើមនៃការរួបរួមដោយទៅបង្កើតចលនានយោបាយផ្សេងផ្សេងនឹងមុខតំណែងខ្លួនឯងជាពិសេសថ្មីថ្មីនេះគឺការត្រឡប់ទៅគ្រប់គ្រងដោយចំហឬនៅពីក្រោយការដឹកនាំរបស់គណៈបញ្ញយោបាយចាស់របស់ពួកគេគឺគណៈបកភ្លឹងទៀនជាដើមតែទៅនឹងបញ្ហានេះអ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមបណ្ឌិតសេនស៊ូរីមានប្រសាសន៍ថាស្ថានភាពនយោបាយដូចសពថ្ងៃនេះលោកសំរងស៊ីនិងសកម្មជនគណៈបកប្រឆាំងនៅតែអាចប្រើប្រាស់ឈ្មោះនិងរូបថតលោកកម្មសខាក្នុងនាមជាគណៈបកសង្គ្រោះជាតិបានដដែលលោកបញ្ជាក់ថាលោកសំរងស៊ីនិងសមាជិកគណៈបកប្រឆាំងឯទៀត
មិនអាចយកឈ្មោះនិងរូបថតលោកកម្មសខាទៅប្រើប្រាស់បានលុះត្រាតែលោកកម្មសខាប្រកាសលាលែងពីគណៈបក្សសង្គ្រោះជាតិទីក្នុងដែលខ្ញុំមើលពីខាងក្រៅថាបើសិនជាអាចម្ដងកម្មសខាប្រកួតទន្ទឹមនៅបើសិនជាគាត់នៅតែរក្សាគោលដៅតែមួយក្នុងចិត្តខ្ញុំមើលទៅថាដូចជាអាយដងសំរងស៊ីមើលឃើញចិត្តរបស់អាយដងកម្មសខាថានៅតែរក្សាគោលដៅតែមួយដូច្នេះអាយដងកម្មសខាគួរតែងាកខ្លះទៅបដែបដៅទៅតជែជាមួយនឹងមន្ត្រីរបស់ខ្លួនហ្នឹងគឺឲ្យតម្លឹងទៅលើគូប្រកួតប្រជែងរួមរបស់ខ្លួនជាជាងវាយប្រហារនៅក្នុងតាយើងឃើញថាមិនច្រើនទេមន្ត្រីបែបហ្នឹងលោកសំរងស៊ីបានសង្កត់ធ្ងន់ថាគូបដិបកឬគូប្រកួតប្រជែងពិតប្រាកដរបស់អ្នកប្រជាធិបតេយ្យនោះគឺលោកហ៊ុនសែនមិនមែនមេដឹកនាំគណបកប្រជាងឬអ្នកប្រជាធិបតេយ្យដូចគ្នាទេលោកថាយុទ្ធសាស្ត្រដែលអាចយកឈ្នះលោកហ៊ុនសែនបានមានតែការបង្រួមកម្លាំងប្រជាធិបតេយ្យទាំងអស់ទើបអាចឲ្យអ្នកប្រជាធិបតេយ្យខ្លាំងនិងជួយជំរុញឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ពិតប្រាកដលោកនៅតែមានជំនឿថាលោកកម្មសខានៅតែមានគំនិតចង់បង្រួមកម្លាំងប្រជាធិបតេយ្យដោយលោកដែរលោកបញ្ជាក់ទៀតថាកន្លងមកលោកនិងលោកកម្មសខាបានជជែកគ្នាអំពីយុទ្ធសាស្ត្រសំខាន់ដើម្បីធ្វើការរួមគ្នាយកឈ្នះមេដឹកនាំរដ្ឋាភិបាលលហ៊ុនសែននៅពេលអនាគតខ្ញុំទីនសាការីយ៉ាអសិសរ័យប្រធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ការផ្សាយរបស់ប្រជុំអសិសរ័យទាំងអស់ជាទីមេត្រីចាតេតងទៅនឹងការរីករាលដាលនៃជំងឺ COVID-19 វិញអ្នកជំងឺចំនួន4អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់ដោយសារជំងឺ COVID-19 កើនឡើងដល់ជិត 3,000 អ្នកហើយចាក្រសួងសុខាភិបាលឲ្យដឹងថាក្នុងចំណោមអ្នកស្លាប់ទាំង4អ្នកនោះមាន3អ្នកមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នោះទេចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមានចំនួន16អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR គិតត្រឹមព្រឹកថ្ងៃទី11ខែធ្នូកម្ពុជាមានអ្នកកើតជំងឺ COVID-19 ប្រមាណ 120,000 នាក់ក្នុងនោះមានអ្នកជាសះស្បើយមានជាង 110,000 នាក់ចាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី9ខែធ្នូរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លាននាក់សម្រាប់ដូសទី1និងជាង9លាន7សែននាក់សម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុពី5ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានប្រមាណ4លាននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុប4លាននាក់ចូលរនាងកញ្ញាជាទីមេត្រីមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនិងអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងប្រើវិធីគំរាមកំហែងដាក់សម្ពាធនិងលួងលោមមន្ត្រីជាន់ខ្ពស់ក្នុងគណៈបកប្រជាជនកម្ពុជាឲ្យបោះឆ្នោតគាំទ្របេក្ខភាពកូនប្រុសច្បងរបស់លោកជានាយករដ្ឋមន្ត្រីការលើកឡើងនេះគឺបន្ទាប់ពីក្រុមសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាមន្ត្រីជំនិតរបស់លោកហ៊ុនម៉ាណែតបានចេញញត្តិគាំទ្រដូចគ្នានឹងប្រកាសថាពួកគេនឹងថតសញ្ញាឆ្នោតដែលបោះគាំទ្រលោកហ៊ុនម៉ាណែតនៅថ្ងៃសន្និបាតគណៈកម្មាធិការកណ្ដាលគណៈបកទៀតផងចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍មួយទៀតរបស់លោកសេចក្ដីបណ្ឌិតអំពីរឿងនេះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនិងអ្នកតាមដានស្ថានភាពនយោបាយជឿថាការបោះឆ្នោតជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីដើម្បីបន្តវេនពីលោកហ៊ុនសែននៅថ្ងៃសន្និបាតគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី24ខែធ្នូខាងមុខនេះនឹងមិនធ្វើឡើងដោយសម្ងាត់ត្រឹមត្រូវនិងមានលក្ខណៈប្រជាធិបតេយ្យពេញលេញនោះទេអតីតតំណាងរាជគណៈបកសង្គ្រោះជាតិដែលកំពុងរស់នៅសហរដ្ឋអាមេរិកលោកអ៊ុំសំអានថ្លែងថាលោកហ៊ុនសែនកំពុងប្រាទូនាទីជាប្រធានបកនិងជានាយករដ្ឋមន្ត្រីដើម្បីគម្រាមកំហែងដាក់សម្ពាធនិងផ្ដល់ផលប្រយោជន៍ឲ្យសមាជិកគណៈកម្មាធិការកណ្ដាលនៃគណបកប្រជាជនកម្ពុជាព្រមទទួលយកលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនាពេលអនាគតលោកបញ្ជាក់ថាមូលហេតុដែលលោកហ៊ុនសែនប្រើវិធីបែបនេះព្រោះមន្ត្រីកំពូលជាច្រើនរួមទាំងអនុប្រធានបកនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងជាដើមចេញលិខិតបញ្ជាក់យ៉ាងច្បាស់ថាលោកមិនគ្រប់គ្រងលោកហ៊ុនម៉ាណែតឲ្យឡើងស្នងតំណែងកំពូលបន្តពីឪពុកនោះទេមកនេះក៏បង្ហាញពីការបែកបាក់នៅក្នុងគណៈបព្វជិជនចំពោះដែលលោកហ៊ុនសែនចង់តែងតាំងលោកហ៊ុនម៉ាណែតជាបេក្ខជននាយករដ្ឋមន្ត្រីនាពេលអនាគតផងដែរខ្ញុំយល់ថាលោកហ៊ុនសែនប្រកាសជាគម្រាមកំហែងទៅលើមន្ត្រីមួយចំនួននៅក្នុងបកឲ្យទទួលយកបេក្ខជនលោកហ៊ុនម៉ាណែតហើយពេលថ្មីផងដែរគាត់គម្រាមទាំងពីការទូកសង្គ្រាមបើសិនជាមានការធ្វើឃាតទៅលើគាត់មានថាគាត់គម្រាមទៅលើមន្ត្រីផ្ទៃក្នុងរបស់គាត់ឲ្យទទួលយកបេក្ខជនលោក
នម្លាជានយោបាយរដ្ឋបើមិនចឹងទេអាចមានសង្គ្រាមមន្ត្រីជាន់ខ្ពស់គណៈបកប្រជារូបនេះបន្តថាប្រសិនបើការបោះឆ្នោតផ្ទៃក្នុងបកកណ្ដាលអំណាចធ្វើឡើងតាមបែបប្រជាធិបតេយ្យដោយសម្ងាត់និងគ្មានការគំរាមកំហែងគឺបេក្ខភាពលោកហ៊ុនម៉ាណែតនឹងមិនទទួលបានសម្លេងឆ្នោតគាំទ្រច្រើននោះទេលោកយល់ថាក្រុមមន្ត្រីកំពូលភាគច្រើននៃគណៈបកកណ្ដាលអំណាចក៏មិនចង់ឲ្យលោកហ៊ុនម៉ាណែតបន្តមរតកដឹកនាំបែបផ្ដាច់ការតវងត្រកូលដោយករណីប្រទេសកូរ៉េខាងជើងដែរមន្ត្រីក្នុងគណៈជនគេគ្រប់គ្រងលោកសောខេងច្រើនជាងចង់ឲ្យលោកសောខេងជានាយករដ្ឋមន្ត្រីបន្តពីលោកហ៊ុនសែនច្រើនជាងតែប៉ុន្តែលោកហ៊ុនសែនគាត់មិនព្រមក៏ចង់ឲ្យកូនគាត់ជានាយករដ្ឋមន្ត្រីបន្តពីគាត់ព្រោះដើម្បីអីដើម្បីការពារនៅថ្ងៃក្រោយទៅកុំឲ្យមានការកាត់ទោសទៅលើលោកហ៊ុនសែនព្រោះលោកហ៊ុនសែនបាត់ដៃប្រឡាក់ឈាមដូច្នេះគាត់អត់ទុកចិត្តសូម្បីតែមន្ត្រីក្នុងបករបស់គាត់ក៏អត់ទុកចិត្តផងដែរជាមួយគ្នានេះអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកលើកឡើងថាតាមរយៈការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាបន្តបន្ទាប់និងការចេញលិខិតរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងប្រហែលជាផ្ទៃក្នុងគណៈបកកណ្ដាលអំណាចអាចមានការរង្គោះរង្គើខ្លះពាក់ព័ន្ធនឹងពេកភាពលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីលោកបន្តថាការប្រកាសរៀបចំសន្និបាតគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជាភ្លាមៗដើម្បីបោះឆ្នោតជ្រើសរើសពេកភាពនាយករដ្ឋមន្ត្រីបន្តវេនគឺទំនងជាធ្វើឡើងដើម្បីបង្ក្រប់កិច្ចបដោះដែលមជ្ឈដ្ឋានមួយចំនួនជឿថាពុំមានតម្លាភាពនិងប្រជាធិបតេយ្យផ្ទៃក្នុងបកនោះឡើយយើងដឹងហើយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជានាយករដ្ឋមន្ត្រីផងហើយជាមនុស្សដែលមានអធិបតេយ្យខ្លាំងជាងគេនៅក្នុងគណៈបកប្រជាជនអញ្ចឹងបើគាត់ប្រកាសគាំទ្របេក្ខភាពនាយករដ្ឋមន្ត្រីរូបណាហើយសមាជិកគណៈបកមិនអាចធ្វើការបដិសេធបានទេព្រោះអំណាចទាំងគាត់ទៅហើយអញ្ចឹងយើងអាចទស្សន៍ទាយបានមុនទៅហើយថាបេក្ខភាពនាយករដ្ឋមន្ត្រីនៅក្នុងសន្និបាតថ្ងៃ24ខែធ្នូឆ្នាំ2021នេះមិនមាននរណាក្រៅពីឧត្តមសេនីយ៍ហ៊ុនម៉ាណែតទេដែលជានាយករដ្ឋមន្ត្រីបន្តវេនការបញ្ចេញទស្សនៈបែបនេះគឺបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសកាលពីថ្ងៃទី9ធ្នូថាគណៈបកប្រជាជនកម្ពុជានឹងរៀបចំធ្វើសន្និបាតគណៈកម្មាធិការកណ្ដាលគណៈបកនៅថ្ងៃទី24ខែធ្នូខាងមុខនេះដើម្បីជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីបន្តវេនពីលោកទន្ទឹមគ្នានេះក្រុមអ្នកដែលទទួលផលប្រយោជន៍ឬក្រុមរណបលោកហ៊ុនសែននិងក្រុមមន្ត្រីក្រាក់ក្រាក់មួយចំនួនក្នុងគណៈបកប្រជាជនកម្ពុជាបានចេញញត្តិដែលមានខ្លឹមសារដូចគ្នាគាំទ្របេក្ខភាពលោកហ៊ុនម៉ាណែតតាមការប្រកាសរបស់លោកហ៊ុនសែនលើពីនេះសមាជិកគណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជាដែលហែហមលោកហ៊ុនម៉ាណែតនោះបានប្រកាសលើ Facebook ថាពួកគេនឹងថតសម្លេងឆ្នោតគាំទ្រដើម្បីទុកជាប្រវត្តិសាស្ត្រនៃដំណើរជីវិតនយោបាយនៅកម្ពុជាទៀតផងមន្ត្រីជំនិតរបស់លោកហ៊ុនម៉ាណែតទាំងនោះរួមមានរដ្ឋលេខាធិការក្រសួងយុទ្ធភ័ពលោកគឹមសន្តិភាពរដ្ឋលេខាធិការក្រសួងកាងារលោកហេងសួររដ្ឋលេខាធិការក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រតិភិនិងអធិការកិច្ចលោកហួតហៈរដ្ឋលេខាធិការក្រសួងការពារជាតិអ្នកស្រីដាំដារីនីនិងអភិបាលរងរាជធានីភ្នំពេញលោកមានច័ន្ទយ៉ាដាជាដើមអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានថ្លែងថាលោកមិនទាន់ដឹងអំពីរបៀបវិរៈនៃកិច្ចប្រជុំគណៈកម្មាធិការកណ្ដាលគណបកនៅថ្ងៃទី24ខែធ្នូនោះទេហើយលោកក៏មិនទាន់អាចបញ្ជាក់អំពីបេក្ខភាពផ្សេងទៀតក្រៅពីលោកហ៊ុនម៉ាណែតឡើយទោះយ៉ាងណាលោកបញ្ជាក់ថាការបោះឆ្នោតជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីនឹងធ្វើឡើងជាការសម្ងាត់ដូច្នេះមិនអាចថតបានទេអានេះគឺថាបោះឆ្នោតជាសម្ងាត់គេមានលីសបញ្ជីរាយនាមបើថាយល់ព្រមអានគេថាយល់ព្រមបើមិនយល់ព្រមគេគូសមិនយល់ព្រមអាហ្នឹងរបៀបបោះឆ្នោតវាចឹងបាទអាហ្នឹងបោះឆ្នោតជាសម្ងាត់ដូចនេះអត់មានការថតទុកឯកសារអីទេបាទគេចែកត្រឹកឆ្នោតទៅឲ្យគូសហើយគេប្រមូលយកវិញហើយដើម្បីរាប់ត្រឹកឆ្នោតហ្នឹងគណៈបកប្រជាជនកម្ពុជាមានសមាជិកគណៈកម្មាធិការកណ្ដាលជិត900នាក់ក្នុងនោះ34នាក់ជាសមាជិកគណៈអចិន្ត្រៃយ៍ដែលជាក្បាលម៉ាស៊ីនដឹកនាំរបស់គណៈបកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាប្រធានលោកហេងសំរិនជាប្រធានកិត្តិយសលោកសខេងនិងលោកសាយឈុំជាអនុប្រធានគណៈបករីឯលោកហ៊ុនម៉ាណែតគឺជាសមាជិកគណៈអចិន្ត្រៃយ៍ផងនិងជាប្រធានចលនាយុវជនរបស់គណៈបកផងអ្នកតាមដានស្ថានភាពនយោបាយលោកគៀនពន្លកលើកឡើងថាប្រសិនបើមន្ត្រីជំនិតរបស់លោកហ៊ុនម៉ាណែតគាត់ជាថតសន្លឹកឆ្នោតដែលបោះគាំទ្រលោកហ៊ុនម៉ាណែតដោយការប្រកាសរបស់ពួកគេមែនបង្ហាញថា
ការបោះឆ្នោតនោះមានលក្ខណៈសម្ងាត់ត្រឹមត្រូវនិងប្រជាធិបតេយ្យឡើយនេះគ្រាន់តែជាយុទ្ធសាស្ត្រនយោបាយដែលគាត់លើកឡើងក្នុងការលើកជើងលោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតតែជាពិសេសដើម្បីឲ្យអ្នកដទៃទៀតនឹងធ្វើតាមគាត់ក៏ប៉ុន្តែបើតាមបែបបទនៃអជាសកតៃនៅក្នុងការបោះឆ្នោតផ្ទៃក្នុងរបស់គណៈបកណាមួយគេមិនធ្វើបែបហ្នឹងទេបាទការបោះឆ្នោតផ្ទៃក៏ទៀតនាយករដ្ឋមន្ត្រីនៅក្នុងគណៈបកណាមួយគឺគេធ្វើការសម្រេចដោយមហាសន្និបាតការបោះឆ្នោតដោយសម្ងាត់បាទមិនមែនឲ្យអ្នកដទៃដឹងលើបែបនេះទេលោកហ៊ុនសែនបានប្រកាសជារឿយៗថាលោកគាំទ្រកូនប្រុសច្បងរបស់លោកជាបេក្ខភាពនាយករដ្ឋមន្ត្រីក្នុងចំណោមបេក្ខភាពផ្សេងទៀតចំណែកលោកសខេងវិញបានចេញលិខិតមួយកាលពីថ្ងៃទី7ខែធ្នូបញ្ជាក់ចំហរបស់លោកថាការជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីនាពេលអនាគតលោកក៏នឹងគោរពតាមការសម្រេចរបស់គណៈបកប្រជាជនកម្ពុជាលោកសខេងបានបញ្ជាក់ថាលោកគាំទ្របេក្ខភាពលោកហ៊ុនម៉ាណែតដោយមន្ត្រីផ្សេងៗទៀតនោះទេទោះជាយ៉ាងណាអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាលោកហ៊ុនសែនគឺជាបុគ្គលមានអំណាចធំជាងគេទាំងក្នុងជួរបកនិងរដ្ឋាភិបាលដូច្នេះនៅពេលដែលលោកគ្រប់គ្រងកូនរបស់លោកបែបនេះលទ្ធផលក៏នឹងចេញមកយ៉ាងនោះដែរព្រោះការបោះឆ្នោតទាំងនៅផ្ទៃក្នុងបកនិងការបោះឆ្នោតជាតិគ្រាន់តែធ្វើឡើងបង្ក្រប់កិច្ចប៉ុណ្ណោះក៏ប៉ុន្តែអ្នកខ្លំមើលនៅមន្ត្រីគណៈបកប្រឆាំងជឿថាលោកហ៊ុនម៉ាណែតនឹងមិនទទួលបានការពេញចិត្តឬគាំទ្រពីប្រជាពលរដ្ឋនិងប្រទេសដែលនិយមប្រជាធិបតេយ្យនោះទេព្រោះលោកហាក់មានចរិតផ្ដាច់ការដូចឪពុកហើយលោកក៏មិនទាន់មានគុណសម្បត្តិអ្វីធំដុំជូនជាតិនៅឡើយទេខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចូលរនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់សហរដ្ឋអាមេរិកជំរុញឲ្យរដ្ឋាភិបាលកម្ពុជាកុំធ្វើសម្បទានណាមួយដល់របបផ្ដាច់ការយោធាមីយ៉ាន់ម៉ាឬភូមានៅពេលកម្ពុជាធ្វើជាប្រធានបដូវវេនអាស៊ាននៅឆ្នាំក្រោយការលើកឡើងរបស់ទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Derek Chollet ធ្វើឡើងក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថ្មីៗនេះថាកម្ពុជាគួរតែអញ្ជើញថ្នាក់ដឹកនាំនៃរបបយោធាមីយ៉ាន់ម៉ាមកចូលរួមកិច្ចប្រជុំកំពូលអាស៊ាននៅឆ្នាំក្រោយបន្ទាប់ពីបានបដិសេធមិនឲ្យចូលរួមក្នុងកិច្ចប្រជុំកំពូលកាលពីខែតុលាកន្លងទៅប្រទេសប្រ៊ុយណេដែលជាប្រធានបដូវវេនអាស៊ាននៅដើមឆ្នាំ2021នេះលើកឡើងថារបបដឹកនាំយោធាភូមាមិនបានអនុវត្តតាមកិច្ចព្រមព្រៀងសន្តិភាពនិងសហប្រតិបត្តិការជាមួយអាស៊ានហើយមិនអនុញ្ញាតឲ្យបេសកជនពិសេសអាស៊ានបានជួបពិភាក្សាជាមួយអ្នកស្រីអងសានស៊ូជីដែលត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំកាលពីថ្ងៃទី6ខែធ្នូដើមសប្តាហ៍នេះជាលោក Derek Chollet បញ្ជាក់ថាជំហររបស់អាមេរិកមិនប្រឆាំងចំពោះការចូលរួមរបស់ភូមាក្នុងអាស៊ាននោះទេក៏ប៉ុន្តែការចូលរួមនេះត្រូវតែអនុវត្តតាមគោលដៅដែលបានព្រមព្រៀងពីមុនហើយរដ្ឋាភិបាលកម្ពុជាដែលធ្វើជាប្រធានព្រមព្រៀងពីមុនហើយរដ្ឋាភិបាលកម្ពុជាដែលធ្វើជាប្រធានបដូវវេនអាស៊ាននៅឆ្នាំក្រោយត្រូវតែជំរុញឲ្យរបបដឹកនាំបែបផ្ដាច់ការភូមាអនុវត្តទៅតាមកិច្ចព្រមព្រៀងសន្តិភាពរបស់អាស៊ានកន្លងមកចាលោកនាងកញ្ញាជាទីមេត្រីចាលោកនាងទៅបានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីរយៈពេល1ម៉ោងមកនេះបានឈានមកដល់ទីបញ្ចប់ហើយចានាងខ្ញុំខែសុណងព្រមទាំងក្រុមការងារទាំងអស់សូមគោរពជូនពរដល់លោកនាងឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយចាសម្រាប់ពេលនេះនាងខ្ញុំនិងក្រុមការងារសូមអរគុណនិងសូមជម្រាបលា